การងារខ្ញុំមិនបងចង់សួរបងថាសម្រាប់ខ្លួនបងផ្ទាល់ណាចំណុចខ្សោយរបស់បងឯងអីគេចំណុចខ្សោយខ្ញុំនឹងហើយនៅក្នុងខ្លួនបងឯងបងខ្សោយបេះដូងហ្មងមនុស្សខ្ញុំមែនមនុស្សខ្ញុំឆាប់អន់ចិត្តសោះចិត្ត touching យ៉ា touching នឹងហើយឆាប់យកអារម្មណ៍គេមកដាក់អារម្មណ៍ខ្លួនឯងលឿនហើយឆាប់ខឹងគេឆាប់អន់ចិត្តមួយគេឆាប់អីចឹងណាតែឲ្យកែបានច្រើនអញ្ចឹងបានគ្រាន់តែមិញយើងយឺតញ៉ាំបាយបន្តិចហ្នឹងក៏ដូរឈុតចេញវិញអត់ទេស្រាប់តែតឹងពេកខ្លាចជ្រួញសពតដល់ពេលឲ្យខ្ញុំស្លៀកវិញទៅមានតែគិតអីចឹងស្អប់អរិយខ្ញុំមើលឃើញអញ្ចឹងដែរប្រហែលជាប៉ះពាល់អារម្មណ៍គាត់មែនស្អីយេដល់ជ្រុងវែងឆ្ងាយឃើញអត់នេះមើលហើយនៅលើដើមក្រូចសើចនេះឥឡូវគាត់នេះដើមក្រូចសើចឬក៏ពស់គាត់មកដំបូងគាត់ដូរកាហើយដល់ពេលគាត់តែឃើញពួកយើងឈូឆរឆរគាត់ផ្លាស់វិញឃើញគេពេលខ្លះរឿងគាត់ដូចជាវីដេអូក៏ដោយវីដេអូអ្នកទាំងអស់គ្នាមើលក៏មើលតែក្បាលដំបងឲ្យជេរគេហ៎បាទមើលឲ្យចាប់ចាំយកមកសន្និដ្ឋានឬក៏វិនិច្ឆ័យតែតែគេខ្ញុំថតរូបបាញ់មិញហ្នឹងជាងផាត់មុខធ្វើសាក់ខ្ញុំគាត់សុំវីដេអូដើម្បីយកទៅផុសពេកគាត់បាទអញ្ចឹងខ្ញុំត្រូវដោសម្លៀកបំពាក់គាត់ថតមួយសែតអញ្ចឹងពេលដែលដោហើយខ្ញុំត្រូវដោឈុតខ្ញុំធម្មតាវិញហ្នឹងព្រោះយកតាន់ចូលស៊ីនថតផងតែប៉ុនខ្ញុំគិតថាបើយើងស្អាតស្អំបាច់ចាំបាច់ព្រោះបោះស្រែច្រើនព្រោះវាស្អាតណាស់តែយើងអត់ស្អាតស្អំតែអត់អីបាញ់និយាយអត់អីចាំមីធីវីមកចាំចាប់ដើមនិយាយបាទបាទប៉ុន្តែតាសាបងខេកមួយទោះបីជាយ៉ាងម៉េចក៏ដោយក៏ទម្រង់មុខរបស់គាត់ផ្លាស់ប្ដូរជារៀងរាល់ខែហើយដល់មកខេកនិយាយមិញខ្ញុំក៏ថាគាត់បើតនេតាមួយថ្ងៃគឺគាត់ជួសរោមមែនចាសាទួស្គាល់គាត់ជួអាសរោមស្អាតអត់ទេលោកអូដែរស្គាល់ជឿទេអាសរោមស្អាតនឹងដាក់ទៅណែនធូងអញ្ចឹងដែរដាក់ទេដាក់តែសរោមកន្លាំងហើយយកចាក់ថ្នាំមកបាច់ខ្ញុំក៏ដែរខ្ញុំមកដល់អាសរោមស្អាតខ្ញុំមកតែ2ដងអីអូតែពុំណយអីបើស្វាយមែនអត់ទេសរោមគាត់ផ្សំពីតំបៀងបជូរខ្មៅអូអញ្ចឹងអត់ខ្លោចអានោះគេសោកគេនិយមអានឹងចាអត់មានសួរជារឿងស្នេហាអីអត់សួរទេណោះខ្ញុំគិតថាពីមុនខ្ញុំធ្លាប់សួរម្ដងហើយបានតែមួយខែបានតែមួយខែហើយបានតែមួយខែខ្ញុំសួរសួរទៅមកបានជើកុំយកយូរពេកអត់ហ៊ានសួរហ្មងនិយាយថាហ៊ានសួរបាទទៅវិញពីអាទិត្យក៏មកអាទិត្យបាទហើយកម្មវិធីយើងខំភីងអានឹងឡើងលើទៀតហ្នឹងហើយដើម្បីឲ្យវីដេអូហ្នឹងហើយបាទអញ្ចឹងវាដិតដាមរូបបាទអញ្ចឹងយើងក៏លែងសួរទៅចាបាច់សួរអញ្ចឹងលាក់ឥឡូវចង់ឲ្យខ្ញុំសួរនឹងស្នេហាអត់បាច់សួរឯងកុំឲ្យថាសួរឲ្យបាច់ឆាច់ប្រែកចង្អាយប្រែកសួរឲ្យលេងបាច់មែនតើមិនទៅមនុស្សពងពេញស្រឡាញ់មានទី1ក៏មានទី2ដែរតោះមិនអើយទេឈួតចឹងឲ្យទី2ឥឡូវខ្ញុំសួរខ្ញុំចាប់ដាមសួរបងខ្ញុំចង់សួរបងថាធម្មតាគេអត់សូវជឿទៅលើបងឯងថាបងឯងមានស្នេហាប៉ិតទេត្រូវអត់តែចង់សួរបងថាពីដើមមកដល់ឥឡូវហ្នឹងតើបងឯងធ្លាប់ជួបស្នេហាប៉ិតឬក៏អត់ទេហើយម៉ៃគិតថាមនុស្សដូចបងឯងហ្នឹងនឹងមានស្នេហាប៉ិតអត់មនុស្សដូចបងឯងមនុស្សដូចបងឯងចង់សួរចឹងតាមប៉ិតពីមុនធ្លាប់គិតខ្លួនឯងថាប្រហែលជាអត់មានអ្នកស្រឡាញ់ទេមើលទៅយើងអត់ស្អាតយើងធាត់យើងចេះយើងចុកគ្មានអ្នកយកយើងមានអីចឹងណាហើយដល់ពេលខ្ញុំជួបបានគ្រូសាខ្ញុំដំបូងហ្នឹងខ្ញុំគិតថាហ្នឹងជាស្នេហាប៉ិតរបស់ខ្ញុំព្រោះយើងនៅមួយគ្នា5 6ឆ្នាំហ្នឹងបើសិនជាយើងអត់មានរឿងកើតឡើងក៏យើងអត់មានរឿងហ្នឹងដែរអញ្ចឹងខ្ញុំគិតថាវាជាស្នេហាប៉ិតដល់ពេលមានរឿងមកប៉ោខ្ញុំគិតថាអូប្រហែលជាគ្មានទេស្នេហាប៉ិតលើលោកដល់ពេលអញ្ចឹងទៅក៏យើងធម្មតាធម្មតាធម្មតាមកដល់ឥឡូវនោះទោះមានស្នេហាទេក៏មានអារម្មណ៍ថាវាមិនទាន់ជាការប៉ិតអីណាស់ណាដែរវារបៀបថាយើងអត់ទាន់ច្បាស់ខ្លួនឯងសំខាន់យើងអស់រាល់ថ្ងៃវាល្អបើប៉ុណ្ណាហើយយើងយកបើប៉ុណ្ណឹងទៅបើគេល្អមកយើងមិនយើងល្អទៅគេវិញអញ្ចឹងទៅតែក៏កូនរំពឹងខ្ពស់ពេកអញ្ចឹងយើងក៏រំពឹងខ្ពស់ពេកយើងរបៀបថាកុំ100ទៅទៀតណាយើងរបៀបថាតាបថយហ្គែតិចទៅយើងបថយហ្គែតែមិនចសើមត្រង់មានសេវាល្អបានស្ដាប់ឮបើសិនជាគាត់ស្រឡាញ់បងខេកអស់ពីចិត្តអាចនឹងកាត់បថយវិញទៅព្រោះឥឡូវហ្នឹងបងខេកហ៎យើងឲ្យមនុស្សផុសស្រឡាញ់យើងជាមនុស្សស្រីឲ្យបានច្រើនជាងបើមិនជាយើងមនុស្សស្រីទៅស្រឡាញ់មនុស្សផុសច្រើនជាងយើងហត់តែវាមេរៀនដដែលដដែលអញ្ចឹងយើងចង់ឲ្យគាត់ស្រឡាញ់យើងឲ្យបានច្រើនជាងទៅយើងវាមានអារម្មណ៍ថាយើងភីងភីងស្អាតស្អាតអញ្ចឹងណាផុសតិចខែច្រើនតែបងស្រឡាញ់គាត់ខ្លាំងខ្លាំងខ្ញុំមានអារម្មណ៍មួយថាខ្ញុំច្នៃនឹងគាត់100គាត់ណាគ្រាន់តែបែកមួយគាត់មានមួយទៀតខ្ញុំវិញណាបែកមួយយូរហើយអត់ទាន់រកបានមួយទៀតទេមិនហ្មងសេវារៀងខ្សោយបង្ខេកមានអីចង់ខ្ញុំសួរខ្ញុំឲ្យសួរឲ្យអាយសួរអ្ហ៎គាត់ពេលខ្ញុំអត់តន់សួរអាចចំណុចដែលគាត់ចង់និយាយអត់ដឹងឲ្យសួរអីហងជួនកាលយើងអត់ដឹងថាម៉េចមានរឿងអីដែលត្រូវត្រៀមសម្រាប់2025ហ៎2025មែនបាទឲ្យផ្ទុះអីមួយទៀតមកឲ្យវាអេខ្ញុំសុំធម្មតាធម្មតាដូចគេឯងបាននេះមិនបាច់មានអីផ្ទុះលើ business ការរស់ស៊ីចឹងអាជីវកម្មចឹងណាទោះមានគម្រោងមែនគម្រោងគឺចង់ឲ្យធម្មតាឪពុកគ្រួសារគាត់មានសុខភាពល្អគាត់អត់ឈឺគាត់អត់អីតែមិនយ៉ាងខ្ញុំជួយគាត់បានច្រើនណាខ្ញុំជួយបាននាំមកទឹកពេទ្យបាននាំមកដើរលេងជួយជាលុយជាកាក់ទោះវាមិនច្រើនក៏មានអារម្មណ៍ថាសบายចិត្តព្រោះវាជាទង្វើដែលខ្ញុំបានធ្វើសម្រាប់គាត់សោះដល់ពេលអញ្ចឹងទៅម៉ាក់ខ្ញុំមានមោទនភាពលើខ្ញុំដែរដែលគាត់គិតថាអូយគាត់មានកូនដែរចេះដឹងពីទុក្ខធរៈម៉ាក់ខ្ញុំតែទទួលស្គាល់ខ្ញុំរបៀបលក្ខណៈថាជារបៀបថាកូនពេញសិទ្ធទុកចិត្តឲ្យនឹងជឿជាក់ទុកចិត្តឲ្យជឿជាក់លើកូនមែនទេពីមុនកូនណាកូនរយៈពេលប្រហែលឆ្នាំនេះនេះខ្ញុំមានរឿងហើយនេះ
ពីមុនកូនវារបៀបថាបើនិយាយអាខ្វក់ស្ដាប់ហ្មងវានិយាយរបៀបកូនចាំមកគឺឆ្កែហ្មងណាច្រឹកវាស្រួលស្ដាប់ចោលមួយទៀតចោលមួយទៀតហ្មងអត់មានយកឆ្កាអីបានមានតែបំផ្លាញគ្រួសារដៃជួយដៃអីចឹងណាសួរថានេះឯងមានភាពទុកចិត្តជឿចាក់អីទេវាលែងមានមួយកូនហើយគាត់ថាវាបំផ្លាញអញមកច្រើននេះវានិយាយអីក៏អញលែងជឿវាដល់វាមានតែរឿងដដែលមកកាន់អញចឹងណាព្រោះគាត់ជួយនឹងវាចែកច្អន់មកហើយដល់តែពេលមករយៈក្រោយនេះដែលយើងចាប់ផ្ដើមឲ្យយើងស្រឡឹងមើលទៅកសែភ្នែកម្ដាយឪពុកយើងដែលគាត់មើលមកថាអឺអញមាននៅក្នុងចិត្តគាត់ហើយគាត់ជឿទុកចិត្តលើអញវិញហើយគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអញគឺជាមនុស្សសំខាន់សម្រាប់គាត់ហើយអញ្ចឹងខ្ញុំសប្បាយចិត្តព្រោះខ្ញុំលើកពីពាក្យគាត់ថាពេលដែលខ្ញុំឈឺគាត់ថាខ្ញុំឈឺកូនអូយកូនពេកខ្ញុំឈឺទៀតហើយអញ្ចឹងខ្ញុំមានអារម្មណ៍ថាអូខ្ញុំសប្បាយចិត្តតែមានពាក្យហ្នឹងឮចេញពីម៉ែខ្ញុំខ្ញុំជូនគាត់ទៅបណ្ឌិតព្យាបាលជំងឺខ្ញុំជូនគាត់ទៅណាទៅណៃដើរលេងគាត់ចង់បានអីខ្ញុំធ្វើឲ្យគាត់ម៉ាក់ខ្ញុំឈឺគេងពេកខ្ញុំមានកដោសប្រាយគាត់ពេលកម្មវិធីរត់ដល់ខួបកណ្ដាលខួបអីគាត់នឹងមានអីជូនគាត់ចុះរាល់ឆ្នាំពីមុនមកខ្ញុំមិនដៃមានផងដល់ឥឡូវខ្ញុំធ្វើបានខ្ញុំគាត់ថាអូអញ្ចឹងអរគុណបញ្ហាហ្នឹងឯងដែលបានឲ្យយើងមានថ្ងៃហ្នឹងអរគុណបញ្ហាហ្នឹងឯងមនុស្សស្រីម្នាក់ហ្នឹងឯងដែលថ្ងៃដែលខ្ញុំមានបញ្ហាខ្ញុំនឹងទទួលបានការស្ដីបន្ទោសពីគាត់តែខ្ញុំទទួលបានពាក្យល្អពីគាត់ថ្ងៃដែលខ្ញុំមានរឿងហើយឈុតដែលខ្ញុំពាក់ថ្ងៃដែលមានរឿងទៅជួបគាត់គឺខ្ញុំទុកដល់ឥឡូវហ្នឹងខ្ញុំអត់យកទៅណាទេឈុតនឹងចាស់ក៏ដោយខ្ញុំចាប់ទុកជាមេរៀនឈុតហ្នឹងឈុតមួយហ្នឹងគឺខ្ញុំអត់ពាក់ទៀតទេតែខ្ញុំទុកពេលដែលខ្ញុំមានរឿងហ្នឹងខ្ញុំគិតទៅផ្ទះថាអញ្ចេះអឺទៅប្រាប់ម៉ាក់មុនគេទៅហើយទៅប្រាប់ហ្នឹងដើម្បីរបៀបលក្ខណៈថាប្រាប់គាត់ហើយបញ្ចប់ជីវិតខ្លួនឯងហ្មងនិយាយស៊ីនហ្មងណាដល់ពេលខ្ញុំទៅប្រាប់គាត់ហើយខ្ញុំទៅជាទទួលបានកម្លាំងទទួលបានពលឺពីគាត់មកវិញដូច power ខ្លាំងជាងមុនគេទទួលបានពីគាត់មកវិញគាត់ទៅខ្ញុំគិតថាអញ្ចឹងឲ្យខ្ញុំគាត់ប្រធានភូមិម៉ែខ្ញុំក៏គាត់លក់អីវ៉ាន់លក់អីបងប្អូនគាត់ក៏មិនខ្វល់ដែរគាត់ថាម៉ែខ្ញុំគាត់រស់គាត់ពឹងបងប្អូនគាត់ទេគឺគាត់រស់រំពឹងពាក្យប្តីប្រពន្ធគាត់ទេគាត់មានតែពឹងពាក្យបងប្អូនគាត់អ្នកមានអត់មានអីគឺគាត់អត់មានពឹងទេអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំមានរឿងអញ្ចឹងម៉ែខ្ញុំខ្វះគេនេះឲ្យខ្ញុំប្រធានភូមិខ្វះគេមកភូមិកូនទៅពាក់គេពាក់អីបែកឃ្លីរឿងគេជេរគេអីចុះលែងប្តីលែងអីអូយពេញនឹងអូបែកអូហូស្ទឹងដល់ពេលខ្ញុំទៅដល់ខ្ញុំទទួលបានពាក្យសម្ដីពីម្នាក់ស្រីនោះវិញថាថៃកូនគេជិះពាក់គេមកគោកផឹងហោលុយសងគេទៅកុំឲ្យតែយើងហត់ហើយងាប់ទៅបាត់បានតែគេសងគេងាប់នៅជិះពាក់គេនៅនោះទៀតទាំងគាត់និយាយទាំងទឹកមុខក៏ផ្លុកក៏ផ្លែងឲ្យយើងមានអារម្មណ៍ថាខ្ញុំទទួលបានកម្លាំងចិត្តប៉ុន្តែក្រោយខ្ញុំបងអូនខ្ញុំប្រាប់ថាម៉ាក់គាត់យំគាត់ឃើញបងអញពិបាកគាត់អីចឹងចឹងណាដល់ពេលខ្ញុំមានអារម្មណ៍ថាខ្ញុំអត់បានទេបងប្រុសខ្ញុំទៅមិនស្លាប់ទេអញ្ចឹងបើសិនជាខ្ញុំសម្រាប់ខ្លួនមួយទៀតណាគេមើលម៉ែខ្ញុំម៉ែខ្ញុំមិនបានហួសស្រួលម៉ែខ្ញុំអាយុច្រើនហើយមិនទាន់បានស្គាល់រសជាតិស្រួលឡងហ្នឹងមិនទាន់បានស្គាល់រសជាតិរសនៅកន្លែងសំណុកសក់ស្រួលមិនទាន់បានសំណុកខ្លួនផងហ្នឹងអញ្ចឹងអត់កើតទេខ្ញុំត្រូវពេញក្តីសក់ម៉ែខ្ញុំត្រូវនៅខំប្រឹងអញ្ចឹងដល់ពេលខ្ញុំគិតយូរទៅទើបខ្ញុំមានថ្ងៃនេះខ្ញុំប្រឹងតាំងពីថ្ងៃដែលខ្ញុំប្របាក់រយៈពេល7ឆ្នាំនឹងមកដល់ឥឡូវអញនិយាយបានថាក៏ម៉ាក់ខ្ញុំសុបាយចិត្តបានច្រើនហើយខ្ញុំគឺអត់បានរំខានគ្រួសារទៀតទេខ្ញុំអត់បានទៅឲ្យម៉ាក់អើយម៉ាក់អញ្ចេះម៉ាក់អញ្ចឹងអញ្ចេះគឺអត់មានបាទអូខេឥឡូវអរគុណមែនទែនដល់លោកខេកដែលបានចែកបទពិសោធន៍បាទជាច្រើនហើយបទពិសោធន៍នេះក៏វាមិនត្រូវមនុស្សទាំងអស់ដែរប៉ុន្តែវាអាចនឹងត្រូវមនុស្សមួយចំនួនដោយសារនេះគឺជាត្រឹមតែជារឿងបុគ្គលគាត់ម្នាក់ឯងតែប៉ុណ្ណោះប៉ុន្តែអាចនឹងមានបងប្អូនខ្លះដែលជួបរឿងស្រដៀងនឹងឬក៏ដូចនឹងយើងត្រូវព្យាយាមរឹងមាំឡើងតស៊ូជាមួយនឹងឧបសគ្គផ្សេងផ្សេងហើយព្យាយាមដោះស្រាយឲ្យអស់ពីលទ្ធភាពបាទឥឡូវចុងក្រោយនេះគឺសំណួរចុងក្រោយទៀតតើបងខេកត្រៀមខ្លួនហើយនៅត្រៀមទៅណាលេងហ្គេមចូលដល់វគ្គលេងហ្គេមហើយហ្គេមរបស់យើងគឺនាំមកជូនជាពិសេសដោយសាប៊ូកក់សក់ដូបាទដូអានទីហែហ្វថ្មីនេះគឺថាវាល្អត្រង់ថាកាត់បន្ថយសក់ជ្រុះ 98% ហើយមួយទៀតនឹងគឺថាជួយឲ្យសក់របស់យើងទន់រលោងទៀតសួរតែទីដឹងគាត់លក់ដាច់ណាហ្នឹងហើយព្រោះដោយសារតែឥឡូវហ្នឹងគេបញ្ចូលនេះបងវីតាមីន B ยูទីនហើយនឹងជាមួយបច្ចេកវិទ្យាថ្មីម៉ៃសេឡានេះបាទតែគេឲ្យយើងអត់ឲ្យលេងហ្គេមលេងហ្គេមមួយឆ្នាំគេឲ្យហ្មងបានសក់យើងកក់គៀបអេកក់មុំសក់រហូតហ្នឹងវាឆេះកក់សប៊ូដុសល្អណាធ្វើឲ្យសក់យើងទន់រលោងអត់ឆេះទេមានផលណាភ្ញៀវខ្ញុំស្រីៗមកគាត់រហូតទៅបុតដយហ្នឹងហើយបាទតោះឥឡូវមកខេកត្រៀមខ្លួនហើយនៅហើយហើយតោះឥឡូវយើងនឹងចូលទៅកាន់វគ្គលេងហ្គេមបាទឥឡូវវគ្គលេងហ្គេមរបស់យើងបានមកដល់ហើយបាទហើយនៅក្នុងវគ្គនេះបាទគឺនាំមកជួយជាពិសេសដោយសាប៊ូកក់សក់ដូបាទដូអានទីហែហ្វថ្មីនេះគឺថាកាត់បន្ថយសក់ជ្រុះបាន 93% ហើយជួយសក់របស់យើងទន់រលោងទៀតបាទហើយឥឡូវនេះគឺថាអ្នកទាំង4គឺជាសមាជិកនៅក្នុងការចូលរួមលេងហ្គេមរបស់យើងហ្គេមរបស់យើងនេះគឺលេងជាលក្ខណៈ line you know lineយ៉ាតម្រង់ជួរបាទហើយគឺយើងនឹងយកចាននេះវិធីក៏យើងអង់គ្លេសដាក់នៅលើទឹកនេះបាទហើយយើងនឹងយកឈើនេះដាក់យើងតម្រង់ជួរដាក់ម្នាក់ម្ដុំម្នាក់ម្ដុំដល់ពេលដែលអ្នកណាដាក់ហើយធ្វើឲ្យចាននេះលិចគឺយើងនឹងពិន័យម្នាក់នោះហើយការពិន័យរបស់យើងគឺយើងនឹងយកក្រែមមកគូមុខ
เนี่ยได้จังจังเนี่ยจังปรำเนี่ยนังโยกรายมากูมกเนี่ยได้จังเนี่ยนังโอ้ยยังกูไม่กล้าแต่ยังหดหงลิงนี่หดแต่หน้าโซไอเกยกำดายยบบ้าเนี่ยได้ตุ้งชิเกนมกใครได้นักโขยเกยจักรลวนเกตุ้ยจริงใครได้โขยบุ้ยเป้ไปทำไมกับมาตักเล็กโจจานกระโปงหัวไปมวยช่องเล็กเห็นได้ที่ตะคอยอะไรเห็นที่ตะคอยด่าให้ตะคอยคุณน้อยด่าให้ตะคอยมวยปิ้นเลขได้จ้ะเออมาปิ้นได้กี่กูมุกเหม็นแตนนะประหยัดนะกบดักมันได้กบดักมันช่อดักได้คอยตะคอยตะคอยดิดูจะเบาไหมน้อยจะให้หน้ามวยมวยโจน่ะโอ้ยเล่ใจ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 เอาเต็มตีใจเล่ใจเล่ใจน้องโจเชอแต่เล่ใจเล่ใจอะไรเนยเนยเนยเล่เชอเลยเล่ใจคุณน้อยนึงคุณน้อยก็ไปยังน้าเค้กด่าเฮ้ยยัดคอยคอยคอยโจชัวโจชัวโจชัวปินนั่นปินตัดเลยดิไอ้ตังติบกบตัดสกัดทุ่นแหละโจตักแหละโจตักเลยเอาด่าเลือดอ่ะพูนอ่ะตะคอยวุ้ยเลี่ยเออนางเออเออโอ้ยหน่อยหน่อยไปได้หน่อยหน่อยตัดขนมข้าวตัดขนมข้าวมาได้ยี่หน่อยกบตะเลี่ยผมจะเลี้ยงของพ่อหนอมคุณนายรักใจไม่จำอาปื้นอาปื้นอุ้ยจะกอดรถม้าหนอมอาโจอะไรไม่ได้ไม่ได้ไม่ได้มาแค่คู่หมองอ่ะน้าเฮ้ยนายเสี่ยมนายเสี่ยมอุ้มเหมือนเจนกระโดดเทียดดาวมาเหมือนกันมานั่งบ้านหน่อยตายายเสมอแต่บกปิดเป็นยังไม่ได้อุ้ยเล็งปุกหมอบเป็นกูเป็นน้องเดินถอดกับใครที่นั่นยิ่งเธอไปมั่งใส่นั่นไงอะไรส่งประกุลกระโดดบ่าจุดดาวบ่ามาเค้กอายุเดียวจะคางมุนเกย์จังไปได้แต่ทอดการไปที่นนนอเปียนังนะการไปที่จมุยโอมุยเตี้ยนังไงจ้าบอลมุยเตี้ยนับเคยเจนเนี่ยโอ้ยออกคนบ้านเหม็นเต้นมาทานบ้านเหม็นเต้นแต่เราไม่จำกิโยไปเนี่ยไอ้ยี่มาดอกทำไมกอดบ้านมาชนะมออกคนจ่อไปเนาะให้มาการไปที่เนี่ยไอ้ยี่เนาะอัดไอ้ฟองเนี่ยร้องท่าได้ล้างซัวหรือไอ้ใหญ่หรือไอ้เอ็งหรือไอ้เดี๋ยวน้องบอกยุ่งแย่ทั้งเต้นเอาคนบ้านจะไปนี่เป็นการพิธีบอกเยอะก็ส่งเอาคนดาวบอกเค้กแต่บ้านจะรู้อันในโครงการพิธีบอกเยอะให้บ้านใจเล็กบาร์บี้ซอสแต่โตเกินต้องมีไซส์กับสกัมว่าปัจจุบันประกวดมาเอาคนไทยเยอะจุกขึ้นสัปดาห์คล้อยตามไปวิ่งในมอเตอร์ไซค์ให้ไอ้บอกคนสปอนเซอร์อ่ะบ้านเต้บ้านจะเอาคนดาวไปกันไหมเพื่อวิดีโอพอลของไพ่ลุงไหนโอเคโอเคอย่างเพื่อวิดีโอจุกขึ้นสัปดาห์คล้อยตามไปวิ่งในมอเตอร์ไซค์บ้าน